I'm Batman. Hello អបរទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់វីដេអូថ្មីអូខេអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះគឺជាវីដេអូថ្មីតាក់ទងនឹងកន្លឹះងាយងាយដើម្បីសន្សំនៅ Special Trainer មាន comment ជាច្រើនបានសួរខ្ញុំថា Pro ហេតុអីក៏ Pro Support Special Trainer ម្លេះអូខេអ្នកទាំងអស់គ្នាឃើញដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងគឺថាខ្ញុំ receive ហើយខ្ញុំនៅតែ receive អស់ទៀតអញ្ចឹងថា special trainer របស់ខ្ញុំគឺមានច្រើនមែនតើអ្នកទាំងអស់គ្នាឃើញអ្នកទាំងអស់គ្នាឃើញគេដាក់ trainer 100 លើ100គឺខ្ញុំមានច្រើនមែនតើអ្នកទាំងអស់គ្នាដូចអ្នកទាំងអស់គ្នាឃើញដូចនេះទៀតគឺ special trainer Sky 5គឺបច្ចាក់តិចគឺខ្ញុំសល់ពីប៉េស2019ទេអា Sky 5ហ្នឹងអ្នកទាំងអស់គ្នាហើយនឹង special trainer ជាច្រើនដែលខ្ញុំបានសន្សំអញ្ចឹងអ្នកទាំងអស់គ្នាដើម្បីសន្សំ special trainer គឺងាយមែនតើអ្នកនរគ្នាគឺអត់មានអីពិបាកទេហើយក៏គួរបញ្ជាក់ផងដែរថាអ្នកទៅអ្នកនរគ្នាថា special trainer គឺយើងអាចរកបានក្រៅពីនៅក្នុង event tour ដូចជាក់ស្ដែងគឺ English League tour បាទគឺយើងអាចរកបាននៅក្នុងនឹងទេអ្នកនរគ្នាគឺអត់មានរកបាននៅណាទៀតទេគឺយើងរកបានត្រឹមតែ English League tour អញ្ចឹងគ្នាយើងមួយចំនួនធំក៏ភាគច្រើនអាចត្រូវលេងលើ tour ហ្នឹងដែរជាច្រើនគាត់លេងតាមវគ្គកម្ប៉ាញដើម្បីទទួលបានប្រាក់ពេលឡើង level អញ្ចឹងបាន GP ច្រើនប៉ុន្តែជាក់ស្ដែងអ្នកនរគ្នាអត់ដឹងទេថាលេងតាម tour វាទទួលបាននៅរបស់ល្អច្រើនដូចជា contract ticket special trainer ក៏ដូចជានឹង GP ជាច្រើនអ្នកនរគ្នាជាក់ស្ដែងនៅក្នុងការអាប់ដេតម្សិលមិញគឺគេបានធ្វើការអបអរសាទរទៅលើប៉ុន Halloween ហ្នឹងបាទគឺ Halloween ដែលឈានចូលចិត្តឈានចូលមកដល់អញ្ចឹងខាង Konami គេបានដាក់ English League Tour ជាមួយនឹងការឲ្យ reward ទៅលើ Special Trainer ល្អល្អជាច្រើនអ្នកនរគ្នាគឺគេនឹងឲ្យ Special Trainer របស់យើងគុណឡើង twe ដងអ្នកនរគ្នាគឺឲ្យគុណ2តែម្ដងដូចជាក់ស្ដែងយើងទទួលបាន Special Trainer តែកាយ3ត្រង់នេះក៏មួយអញ្ចឹងគេឲ្យយើងគុណ2ដើម្បីអបអរពិធីបុណ្យ Halloween ដែលឈានដែលគៀកនឹងមកដល់អ្នកនរគ្នាអញ្ចឹងអ្នកនរគ្នានៅចាំថ្ងៃទៀតអ្នកនរគ្នាជួយយើងលេង tour ទាំងអស់គ្នាដើម្បីទទួលបាននៅ special trainer ឲ្យច្រើនច្រើនបានឃើញអ្នកនរគ្នាសិតគុណ4ហ្នឹងច្រើនមែនតើណាអញ្ចឹងសន្សំពីហ្នឹងគឺល្អមែនតើគឺខ្ញុំព្យាយាមលេងតាម tour មែនតើពីព្រោះ tour ផ្ដល់ឲ្យរបស់ច្រើនដូចជា contract ticket special trainer ក៏ដូចជា GP ជាច្រើនអ្នកនរគ្នាចឹងបាទងាកមកលេងធัวខ្លះមកអ្នកនរគ្នាកុំលេងតាមកំប៉ាញច្រើនពេកអ្នកនរគ្នាអូខេអ្នកនរគ្នាអញ្ចឹងមកចូលមកដល់នេះហើយខ្ញុំនឹងនិយាយសារឡើងវិញចំពោះថាធ្វើម៉េចលេងធัวឲ្យឆាប់ចប់អញ្ចឹងអ្នកនរគ្នាវិធីលេងធัวឲ្យឆាប់ចប់គឺអត់មានអីទេគឺព្យាយាមរកកលាករគឺយើងចុចកន្លែងនេះមកអ្នកនរគ្នាគឺចុចអាកន្លែងរុកគៀនរុកក្បាលមនុស្សនេះមកដូចក្បាលមនុស្សហ្នឹងចុចមកគឺគេនឹង show នៅភាគរយដែលយើងលេងទៅបានបន្ទុកខ្ពស់ប៉ុណ្ណាចឹងក្លាករដែលមានភាគរយកាន់តែខ្ពស់គឺឱកាសនៃការលេងបានបន្ទុកពីធัวហ្នឹងកាន់តែច្រើនអញ្ចឹងក្លាករដែលបានបន្ទុកខ្ពស់ជាងគេគឺ feature player មិនមែនថាសុទ្ធតែ feature player ទាំងអស់ទេអ្នកនរគ្នាគឺមានន័យថា feature player ហ្នឹងគឺឥឡូវលេង English League Tour អញ្ចឹងតើតែ feature player នៅក្នុង league អង់គ្លេសទៅទទួលបាន 400% ដូចជាក់ស្ដែង feature player ដែលខ្ញុំបានទិញពីគឺ feature player ក្នុង league Italy ហ្នឹងគឺអាចបានដល់ 400% ទេគឺ 700% ទេអញ្ចឹងអ្នកនរគ្នាអញ្ចឹង feature player ដើរតួនាទីសំខាន់តែក្នុងការលេងធัวក៏ដូចជាកីឡាករស៊ីនមិនកីឡាករស៊ីនដែលទទួលបាន 240% បាទអញ្ចឹងសង្ឃឹមថាអ្នកនរគ្នានឹងដាក់កីឡាករណាដែលបានបន្ទុកច្រើនច្រើនណាបានដើម្បីលេងធัวឆាប់ចប់ចឹងកាលណាយើងលេងធัวឆាប់ចប់យើងអាចយកពេលវេលាទៅលេងនៅក្នុងតាមវគ្គឬលេងក្នុងកំប៉ាញបានអ្នកនរគ្នាបាទអញ្ចឹងសង្ឃឹមថាអ្នកនរគ្នានឹងយល់ពីរបៀបសន្សំ special trainer គឺមានតែវិធីនឹងមួយគត់គឺអត់មានវិធីឲ្យផ្សេងទេអ្នកនរគ្នាគឺយើងត្រូវសន្សំ special trainer តាមរយៈលេងធัวនេះឯងអញ្ចឹងមានតែប៉ុណ្្នឹងទេក្នុងវីដេអូនេះគឺកន្លឹះងាយងាយបាទអញ្ចឹងតោះយើងទៅកាន់វីដេអូ shout out ទាំងអស់គ្នាអូខេអ្នកទាំងអស់គ្នានេះគឺជាវីដេអូ shout out នៅក្នុងវីដេអូល្បិចពងវល់បាល់ក្នុង e football ពាក2020ដែលខ្ញុំបង្ហោះកាលពីម្សិលមិញគឺថាទទួលបានអ្នកមើលច្រើនមែនតើក៏ដូចជាអ្នកខ្លះក៏ចាប់បានអ្នកខ្លះក៏ចាប់មិនបានដែរអ្នកទាំងអស់គ្នាគឺសូមទោសផងចំពោះអ្នកដែលចាប់អត់បានណាអញ្ចឹងអ្នកដែលចាប់បានក៏ចូលរួមអសតព្រោះល្បិចគឺតែងតែផ្លាត់ខ្លះឲ្យអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាល្បិចហ្នឹងគឺតែងតែមានសិទ្ធិភាពច្រើនទៅលើគ្នាយើងក៏អត់មានសិទ្ធិភាពខ្លះដែរទៅលើគ្នាយើងមួយចំនួនអូខេអញ្ចឹងអ្នកដែលធ្វើអ្នកដែលបន្ទូការសាត់អោថ្ងៃនេះគឺបានទៅលើ Pro Mr. Sin Remix ដែលគាត់បានខមមិនថាយល់ Pro អូខេ
បាទហើយគាត់ក៏ជា YouTuber ដែរគាត់រស្មីបង្ហោះវីដេអូបែបវត្តចម្រៀង Remix អ្នកនរគ្នាអញ្ចឹងបាទអ្នកនរគ្នាចង់ស្ដាប់បទកន្ត្រាក់Remix បែបបុកបាសអ្នកនរគ្នាអាចចូលទៅ Subscribe គាត់មួយទៅ Mr. Sin Remix អូខេអ្នកនរគ្នាអញ្ចឹងវីដេអូសាត់អស់ថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេអញ្ចឹងអ្នកនរគ្នាចង់ឃើញវីដេអូអ្វីបន្តអាច Comment នៅខាងក្រោមបន្តក៏ដូចជាបន្តការ Subscribe និង Like Comment Share ឲ្យបានច្រើនច្រើនអ្នកនរគ្នាអូខេអរគុណច្រើនជម្រាបលា